ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពសូមស្វាគមន៍ការចូលមកកាន់ Channel Prolin KH អូខេថ្ងៃនេះខ្ញុំបាននឹងធ្វើ challenge តាក់ទងទៅនឹង GTA 5អូខេថ្ងៃនេះខ្ញុំមកធ្វើ challenge អំពីការទៅមើលឃ្លៀងឡានផងខ្ញុំក៏ដូចជាការទៅសេរីពួកក្រុម Mafia ដែលវាកាងបែនឲ្យការ៉ាសាំងមួយអូខេថ្ងៃនេះខ្ញុំបាននឹងទឹកតិចការ៉ាសាំងនោះហើយនឹងទៅចាត់ការពួកក្រុម Mafia នឹងឯបន្ទាប់មកខ្ញុំនឹងនាំអរប្រូទាំងអស់គ្នាទៅមើលឃ្លៀងឡានផងខ្ញុំតើតើក្នុងឃ្លៀងឡានខ្ញុំបាទមានឡានប្រភេទមានឡានប្រភេទម៉ាកណាខ្លះហើយក៏ដូចជាមានឡានប្រមាណគ្រឿងដែរនៅក្នុងនោះអូខេនឹងបើចង់ដឹងអូខេតើទស្សនាទាំងអស់គ្នាជាមួយខ្ញុំបាទ Prolin K ជាមួយនឹងឃ្លីបវីដេអូ GTA 5តោះ Let's go អូខេឥឡូវយើងរោឡានសិនអូខេតាក់ស៊ីសិនចុំតាក់ស៊ីឈប់ផងចុំមក Oh my god អូខេឥឡូវយើងធ្លាក់ខ្លួនទៅយាយដល់ណាអូខេឥឡូវបានយកដែរហ្នឹងហើយចុះចុះបន្តចុះតាយើងអូខេអូ shit អូខេឥឡូវយើងចូលទៅកន្លែងឡាននោះសិនហ្នឹងព្រោះមើលឡានណាតម្រូវនោះជិះចូលមកអត់មានឡានម៉ាកណាដែលលយលយហ្នឹងខ្ញុំនិយាយរួមមកទៅរុះត្រាតែយើងយកឡានណាដែលធន់ធន់ហ្នឹងក្រឹបកភ្លើងណាក៏ដូចជាលឿនហ្នឹងហើយបានយើងអាចកេចពីប៉ូលីសបានក៏ដូចជាចាត់ការជាមួយពួកក្រុមម៉ាហ្វៀបានបើយើងប្រើឡានពួកប្រភេទឡានតូចតូចទេម៉ាកហ្នឹងប្រភេទតូចតូចទេគឺតុបតល់ជាមួយវាអត់ឈ្នះទេហ្នឹងហើយគឺពិបាកនៅក្នុងការតុបតល់ជាមួយវាណាហ្នឹងហើយអូខេអូខេឥឡូវខ្ញុំដើរគោដើរហើយសិនអូខេឥឡូវយើងជិតមកដល់នេះការ៉ាសាំងឃ្លៀងឡានខ្ញុំហ្នឹងហើយអូខេអូខេឥឡូវអូខេឥឡូវយើងចូលទៅយកឡាក់ចំបើគោផ្លៅអូ my god ខានមកយូរណាអូប្រូព្រោះខ្ញុំខានមកឃ្លៀងឡានហ្នឹងយូរដែរហ្នឹងហើយខ្ញុំទិញឡានទុកចោលរហូតណាមែនឡានយើងផងអូខេចាំខ្ញុំប្រាប់បាទថាតើក្តារសាំងមួយណាដែលពួកម៉ាហ្វៀកាងបេហ្នឹងហ្នឹងណាចង់ឃើញមែននេះនេះនេះក្តារសាំងហ្នឹងឯងនេះក្តារសាំង LTD ហ្នឹងឯងក្តារសាំង LTD ណាហ្នឹងឯងចាំមកវិញហ្នឹងខ្ញុំដាក់គ្រប់បាយពេញរួចខ្ញុំបន្ទុះក្តារនេះណាអូខេសបាយមើលហើយវានេះយើងបរិណាញអូខេឥឡូវយើងចូលទៅដូរឡានសិនអូខេឥឡូវយើងចូលទៅដូរឡានសិនទយោឡាននៅក្នុងឃ្លៀងឡានរបស់ខ្ញុំហ្នឹងហើយអូខេឡាបានចូលហើយហ្នឹងហើយចាក់អេអូខេនេះឡានរបស់យើងហ្នឹងហើយយើងនិយាយរួមឡានរបស់ខ្ញុំនៅក្នុងនេះគឺមាន3គ្រឿងហ្នឹងហើយលើកមុនមាន4គ្រឿងតែខ្ញុំយកទៅដាក់នៅមួយគ្រឿងណាហ្នឹងហើយមាន OD មួយគ្រឿងហើយនឹង Range Rover មួយគ្រឿងតាប់មកនេះម៉ាក់នេះគេហៅម៉ាក់អីគេខ្ញុំភ្លេចដែរណាហ្នឹងហើយខ្ញុំអត់សូវចាំដែរឡាននេះនេះនេះម៉ាក់នេះខ្ញុំអត់សូវស្គាល់ហ្នឹងហើយអត់សូវស្គាល់ម៉ាក់ម៉ាក់នេះខ្ញុំស្គាល់ OD Range Rover Ferrari Lambo BMW មកស្ដេះអូខេហ្នឹងហើយរយរយអូខេឥឡូវយើងមកជិះ Range Rover ទៅហ្នឹងហើយតោះយើងចូលម៉ៃមុខសាក់កប់ណាពួកមាត់ណាកប់ស្រីហ្មង Very nice អូខេឥឡូវយើងចេញអូខេចុំប៉ូលីសដេញណាចេះបងតិចមករោដេញអឺ friendly ចាប់ហើយចុំអាដាក់ទៅដេញប៉ះអូក្រុមម៉ាហ្វៀណានេះអូខេអាវាយើងហើយអូខេឥឡូវយើងចាត់ការអូខេខ្ញុំដាក់ដៃតិចសិនអូខេបើគេមកដាក់តាមស្រួលមកហ្នឹងខ្ទេចមកណាដាក់ទៅដាក់ច្រើនតិច
โอเคไล่ช่องเคยโอเคไล่บักลานเจมิสันไงดับบนังบานไอ้ไงดับมาเตียดังยิงโอเคไล่อะไรไงเต็มวอนจุ่มไม่กระบายเอาตู้จังโอ้ my god โอ้ฮ่าฮ่ากอบสรีบอลนะไปยังได้ยืมเงินอะไรมากราบเตียนตะช้าไปเลยเอาใครปะไอ้กาสเปาสปังมาตีไอ้กลางเบนได้ไงยังคลั่งยังไปคลั่งไงเวเนเลยมวยน่าเลยมาเลยมวยหนึ่งแฟนคลิกจับไปเวเนบัวได้ประตูเต็มมาเต็มมาเต็มใจจ้าวมาจบบล็อกที่เพชรก็เต็มใจอาณาก็เต็มคลายก็เต็มใจได้คลั่งฮะโอเคเราใส่มือกลับไปทอมมูนให้มูได้โอ้กลับไปใส่ได้ยังไง GM โอเคอะไรล่ะไก่สันไตเยอะก้ามันนั่นเยอะรู้มันเคยบวกกรอมาฟีกันไงบัตรกล่าวอ๋อนะก็สบายได้บางก็ติดกระดาสร้างกลัวได้กรอมาฟีไปกลางเบนนะด่าได้สุดบอลน่ากับสรีแรงรบว่ากับสรีเมนเทนมองบกมันไฟคลายตีเตะเมื่อมือนะแรงรบว่าเยรูมยอยิมส้มซาแรงรบว่าคือทนเมนเทนมองบกไว้ก็วิ่งงี้นะงี้สไนเดอร์อาจจะโคตรเบียบูงมันละโอ้ยอะไรยังไงผมเพลินสปอร์คือเรย์อยู่ตรงเมนเทนมองคลายยิงเกย์ไอ้ปุ๊บบ้าบ้าเดียดโอเคอะไรยิงโกไปริมระยะไปริมมาเอาไปไหนโอเคโอเคอะไรโอเคไปจมเย้ไปติดไว้ติดคลังคลังสบายกลับมาเวียนได้เยอะก็ใช้แรงเวียนได้กลับสตรีมะเฮ้ยยังเล่นเมื่อไรรู้ว่าชมมาก็ต้องรุ่ยมาเวียนได้ดับบ้านโกไว้ไอ้พวกโกมาอยู่นาโอเคเลยชมตามมาปีกลอยก็ได้มานะต้มรวยจะเมื่อไหร่ไงเอาเสร็จโบใส่ใจต้ม
អាក់ទុំរួចតាមយើងខ្លាំងណាស់ដែរតែយើងអឺចុយម៉ៃយ៉ាងនេះតាមស្អិតរួចស្គរតាំងម៉ែអូណាអូ my god អូ my god អូទាំងលើទាំងក្រោមអូខេចុយម៉ៃទុំបាយកងទៅពួកបាក់កាច់យកតែមែនទេអូខេចុយម៉ៃពួកបាក់កាច់មែនទេបាយកងណាបាយកងពីរខាងកាច់ចាំជួយម៉ៃកងអស់លេងទៀតហូសតតែដៃទេណាហ្នឹងហើយជួយម៉ៃបាក់កាច់យកទៅមែនទេបើលឿននេះចាប់ហើយយើងOh my god. Okay. ដល់ហើយនេះយើងមកឃ្លីបវីដេអូមួយនេះខ្ញុំបាទសូមបញ្ចប់សូមអធិស្ឋានផងពុកម៉ែបងប្អូនអរគ្នាថ្ងៃរកកំហុសខុសឆ្គងក៏ដូចជាពាក្យសម្ដីត្រង់ណាមិនសមរម្យឬមួយកាយវិការត្រង់ណាខុសឆ្គងគឺសូមពុកម៉ែបងប្អូនអរគ្នាអធិស្ឋានផងរកកំហុសខុសឆ្គងដែលខ្ញុំបាទលើសលោះណាថ្ងៃយើងរួមអូខេយើងរួមមកឃ្លីបវីដេអូមួយនេះខ្ញុំបាទសូមបញ្ចប់ថ្ងៃយើងចាំជួបគ្នានៅថ្ងៃស្អែកថ្ងៃស្អែកខ្ញុំបាទនឹងធ្វើមីសិនហ្នឹងហើយសង្ឃឹមថាអរប្រូទាំងអស់គ្នានឹងបន្តនៃការទស្សនានៃឃ្លីបវីដេអូខ្ញុំបាទឲ្យបានច្រើនច្រើនទីពិសេសនៅកុំភ្លេចជួយចុច Subscribe ឆ្នាំខ្ញុំបាទផងហ្នឹងហើយហើយកុំភ្លេចជួយចុចរូបនេះមិនសញ្ញាកណ្ដឹងដើម្បីទទួលបាននៃឃ្លីបវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃដែលខ្ញុំបានធ្វើការអាប់ឡូតនៅក្នុង Channel ផងខ្ញុំបាទអូខេឥឡូវយើងឃ្លីបវីដេអូមួយនេះយើងសូមបញ្ចប់ត្រឹមនេះអូខេជួបគ្នានៅថ្ងៃស្អែកបន្តទៀតអូខេអរគុណច្រើនពុកម៉ែបងប្អូនអរគុណអូខេបាយច័ន្ទអើយរាសានល្អម្លេះទីប៉ុន្តែមានអ្នកនៅសែនឆ្នា